ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំបាទមានប្រធានបទមួយដែលចែករំលែកពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រក្នុងការថែរក្សាសុខភាពពោះវៀនរបស់យើងឲ្យមានសុខភាពល្អតើបងប្អូនធ្លាប់មានបញ្ហាដូចជាទល់លាមកទល់ខ្យល់ហើមពោះបបាក់បត់ជើងពេលដែលបត់ជើងម្ដងម្ដងយូរហើយពេលខ្លះបត់ជើងរអាក់រអួលទល់ខ្យល់ហើយពេលខ្លះទៀតពេលដែលញ៉ាំអីខុសទៅអាសារីរូដារីទេបញ្ហាទាំងអស់នេះគឺ បណ្ដាលមកពីពោះវៀនរបស់យើងដូច្នេះយើងដឹងស្រាប់ហើយថាពោះវៀនរបស់យើងគឺជាសរីរាងកាយគឺជាសរីរាងមួយដែលសំខាន់បំផុតនៅក្នុងការរំលាយអាហារក៏ដូចជាស្រូបយកនៅសារធាតុចិញ្ចឹមហើយនឹងមួយទៀតដើរតួយ៉ាងសំខាន់បំផុតគឺក្នុងការបញ្ចេញជាតិពុលចេញពីរាងកាយដល់ត្រង់ចំណុចនេះខ្ញុំមានសំណួរមួយសួរទៅបងប្អូនថាតើ បងប្អូនដឹងទេថាពោះវៀនរបស់យើងមានប្រវែងប្រមាណបើតាមឯកសារបានបង្ហាញថាពោះវៀនរបស់យើងគឺមានប្រវែងប្រាំមួយដងនៃកម្ពស់របស់យើងហើយសន្តានរបស់វាគឺមានលក្ខណៈជាផ្នត់បែបនេះហើយក្នុងប្រវែងមួយផ្នត់វានេះគឺមានប្រវែងមួយចុចម្ភៃប្រាំពីរសង់ទីម៉ែត្រទៀតហើយក៏តាមបីយ៉ាងដែលធ្វើឲ្យពោះវៀនរបស់យើងមានបញ្ហានោះគឺទីមួយទម្លាប់ក្នុងការទទួលទានអាហារដូចជាយើងអត់សូវបានទទួលទានអាហារដែលទៀងទាត់អ្នកខ្លះគាត់ទទួលទានអាហារហើយគាត់ញ៉ាំលឿនពេកឬក៏មិនទទួលទានអាហារពេលព្រឹកអីចឹងទៅទី2ទម្លាប់ក្នុងការរស់នៅទម្លាប់ក្នុងការរស់នៅទី1គឺគាត់ កង្វះ លំហាត់ ប្រាណ គាត់ stress ច្រើនពេកបរិយាកាសក្នុងការរស់នៅរបស់គាត់ហ្នឹងក៏វាប៉ះពាល់ធ្វើឲ្យពោះវៀនរបស់យើងមានបញ្ហាដែរហើយទី3នោះគឺពាក់ព័ន្ធជាមួយការបន្តពងការបន្ទោបបងនេះគឺពាក់ព័ន្ធយ៉ាងខ្លាំងបំផុតព្រោះដោយសារពេលដែលលេខមុខរបស់យើងរឹងលេខមុខរបស់យើងពិបាកក្នុងការបត់ជើងហើយវាកំណកក្រាំងយូររយៈពេលច្រើនថ្ងៃវាធ្វើឲ្យពោះវៀនរបស់យើងនៅមានបញ្ហាកាន់តែខ្លាំងដូច្នេះកត្តាទាំងអស់ខាងលើដែលបណ្ដាលមកពីការទទួលទានការទម្លាប់នៃការរស់នៅក៏ដូចជាការបន្ទោបបងខាងលើនេះគឺបានបង្កជាកំណកក្រាំងអាហារដែលជាប់នៅជញ្ជាំងពោះវៀនហើយកំណកក្រាំងនោះគឺវារឹងដែលបង្កឲ្យ ខ្លាចជាជាតិពុលនៅក្នុងខ្លួនរបស់យើងម្យ៉ាងមួយទៀតជាតិពុលនេះនៅពេលដែលវាកកក្រាំងនៅក្នុងពោះវៀនរបស់យើងយូរគឺវាបង្កទៅឲ្យប៉ះពាល់ដល់ថ្លើមនៅពេលដែលប៉ះពាល់ដល់ថ្លើមសរីរាង្គកាយរបស់យើងទាំងអស់ប្រកបជាទទួលរងនៅជាតិពុលហើយបង្កឲ្យយើងកើតជាជំងឺអ្នកវិទ្យាសាស្ត្របានរកឃើញថាកំណកក្រាំងនៃពោះវៀនដែលយើងបានជាប់ក្រាំងយូរមកហើយនោះនឹងបង្កជាជាតិពុលហើយជាតិពុលនោះគឺដល់ទៅ 22% ដែលមាននៅក្នុងពោះវៀនរបស់យើងហ្នឹងហើយគឺសាយភីនៅក្នុងរាងកាយរបស់យើងហើយនេះគឺជាការពិសោធន៍ទៅលើសត្វកណ្ដុរដែលយកជាតិពុលរយៈពេល3ថ្ងៃនៃការកកក្រាំងកំណកអាហាររយៈពេល3ថ្ងៃនៅក្នុងមនុស្សរបស់យើងចាក់ចូលទៅក្នុងកណ្ដុរនោះនៅពេលដែលអ្នកវិទ្យាសាស្ត្រគាត់បានចាក់ចូលនៅជាតិពុលដែលបានពីកាកសំណល់ដែលមានរយៈពេល3ថ្ងៃក្នុងខ្លួនរបស់យើងទៅក្នុងសត្វកណ្ដុរនេះគឺកណ្ដុរនោះគឺស្លាប់ភ្លាមៗដូច្
Hai nét chung niên vị trí xác nơi xa rõ ẩm rết bàn bằng hành thả nơi khốn nông bộ viên rộ bọ xa sọc đại kết phương cạp bí sáu trong nôn bì mơ nét cứ sắp tay ớt mên là ớt tiếng ớt bộ viên tăng ớt nó cứ sắp tay chi bộ viên mên bánh hà tiếng ớt. Hai nét chung niên vị trí xác nơi xa rõ ẩm rết bàn phương cạp bí sáu tờ lời xa sọc trong nôn bì mơ nét đại khốn nông lúc bộ kế bàn rộng hình thả bộ viên rộ bọ xa sọc tăng bì mơ nét nó cứ khuyên nào nào mà nét đại mên bộ viên là ớt. Khi có bạn đã khuyên thang ở các nông bộ tế Malaysia, chúng ngữ mà hát đích bộ viên thống cứ các láng cứ cho bình đặt thạng lệnh mũi từ lưu một nước bố, hai chùm đặt thạng lệnh bí cứ từ lưu một nước sầy. Đối chứ này, đảm bởi chi viên bì Paul Papua của đồ chi bà nhà hà khẳng lỡ, ta bỏng bộ ôn đăng tế thà ta miên vị thi xa hà vầy khá, đã vừa ca liên giảm át bộ viên ở bảo dây bàn lò. Bà tám ai kể xa xa là chỉ yếu, cứ bán bằng hai ẩm pi vị thị xác pram giáng đại phương ca xâm áp của viên ở bảo dưỡng ở bàn lò. Tìm mối, cứ ca bông tất bệnh chỗ không ca xâm áp của viên. Tìm pi cứ ca pra thân nằm xôl. Tìm bấy, ca pra nó bập bộ bẩn tuần lì mũa. Tìm bốn, ca pra thân nằm đại miền xa chưa đồng ớ không ca xâm rùa này ca bẩn tố bóng. Tìm pram, cứ ca pra lạ tổ gì. Được chứ nói dương cơ lệch mà mở vị thị xác tìm mối, đại ca chạm bẩn chỗ tất bông tất liên phổ viên xâm án phổ viên này cứ vì mình phát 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 ở chìa ai thua dừng hàng phố rồi có chọc phố rồi bà xanh chỉ cả đằng này đã không phải chạy cái tếp hai chị ạch miền cả này thi phổ viên tí phí ca pra thảm xóa
រាល់ការប្រើថ្នាំសុលយូរអង្វែងគឺវាអាចមានផលប៉ះពាល់ដល់ពោះវៀនដូចជារលាកពោះវៀនធំទី3គឺពពួកប្រើថ្នាំបន្ទន់លាមកដែលការប្រើប្រាស់ការបន្ទន់លាមកយូរគឺធ្វើឲ្យពោះវៀនរបស់យើងខ្សោះជាតិទឹកដែលធ្វើបណ្ដាលឲ្យយើងនឹងបាត់បង់ជាតិទឹកក្នុងពោះវៀនពិបាកក្នុងការរំលាយអាហារទី4ការប្រើប្រាស់ថ្នាំដែលមានជាតិរំអិលគឺធ្វើឲ្យប៉ះពាល់ដល់ការស្រូបយកនៅវីតាមីនដូចជាសារជាតិចិញ្ចឹមនៅក្នុងពោះវៀនរបស់យើងទី5ការប្រើឡាក់តូស៊ីទី5គឺការទទួលទានផលិតផលដែលមានឈ្មោះថាឡាក់តូស៊ីឡាក់តូស៊ីគឺជាផលិតផលដែលមានការផ្សំឡើងពីធម្មជាតិ 100% ហើយមានការលាងសម្អាតក៏ដូចជាព្យាបាលពោះវៀនរបស់យើងឲ្យមានសុខភាពល្អរយៈពេលមានចំនួន3ដំណាក់កាលទី1ដំណាក់កាលទី1គឺវាធ្វើការសម្អាតក្រាំងពោះវៀនកំណកអាហារដែលមានក្រាំងនៅក្នុងពោះវៀនទី2គឺវាបង្កើតនៅបាក់តេរីល្អនៅក្នុងពោះវៀនដែលគេហៅថានៅពេលដែលយើងញ៉ាំវាចូលទៅគឺវាបង្កើតបាក់តេរីដែលជួយឲ្យពោះវៀនរបស់យើងមានសុខភាពល្អហើយទី3គឺបង្កើនចលនានៃពោះវៀនដែលធ្វើឲ្យការបញ្ចេញចោលរបស់យើងបានឆាប់រហ័សហើយនឹងសម្អាតបានស្អាតដូច្នេះឡាក់តូការប្រើប្រាស់ឡាក់តូស៊ីគឺអត់មានផលมันមានផលប៉ះពាល់ទី1มันមានការវះកាត់มันមានការប្រើថ្នាំហើយมันមានចលនារំលាយហើយណាការប្រើប្រាស់ផលិតផលឡាក់តូស៊ីគឺវាមាន3ដំណាក់កាលនៃការព្យាបាលធម្មជាតិ 100% និងសុវត្ថិភាពទី1គឺវាលាងសម្អាតនៅកំណកក្រាំងដែលជាប់នៅក្នុងពោះវៀនរបស់យើងរយៈពេលយូរបានស្អាតទី2វាបង្កើតជាបាក់តេរីល្អដែលជួយឲ្យពោះវៀនរបស់យើងមានសុខភាពល្អឡើងវិញទី3បង្កើនចលនាជំរុញនៃលាមកបញ្ចេញចោលនៃជាតិពុលគឺបានយ៉ាងឆាប់រហ័សការទទួលទាននៅឡាក់តូស៊ីគឺជាផលិតផលដែលផ្សំឡើងពីធម្មជាតិ 100% ហើយនៅក្នុងការលាងសម្អាតដែលធ្វើឲ្យពោះវៀនរបស់យើងមានសុខភាពល្អគឺមាន3ដំណាក់កាលនៃការប្រើប្រាស់ទី1គឺវាលាងកំណកក្រាំងដែលជាប់ក្នុងពោះវៀនរបស់យើងដែលវាមានការកកស្ទះជាយូរមកហើយនឹងបានល្អទី2គឺវាធ្វើឲ្យបាក់តេរីដែលនៅក្នុងពោះវៀនដែលបាត់បង់គឺវាជួយបង្កើតជាបាក់តេរីល្អជួយពោះវៀនរបស់យើងឡើងវិញទី3គឺបង្កើននូវចលនាក្នុងការបញ្ចេញចោលរបស់យើងបានឆាប់រហ័សដូច្នេះឡាក់តូស៊ីมันមានការប្រើថ្នាំมันមានការវះកាត់มันមានផលប៉ះពាល់ហើយมันមានការបាត់បង់ពីសារជាតិទាំងអស់ដែលមាននៅក្នុងពោះវៀនម្យ៉ាងមួយទៀតវាជួយឲ្យពោះវៀនរបស់យើងមានសុខភាពឡើងវិញដូច្នេះឡាក់តូគឺជាជម្រើសល្អបំផុតសម្រាប់ថែរក្សាសុខភាពពោះវៀនរបស់លោកអ្នកសូមអរគុណសូមគោរពលា